្រីនេះពីកម្មវិធីតុកបំភ្លឺមានកិត្តិយសពិសេសបំផុតដែលទទួលបានការចូលរួមបកស្រាយនៅប្រវត្តិរឿងរ៉ាវនិងបញ្ហាផ្សេងៗដែលបានកើតមានឡើងនៅក្នុងឆាកជីវិតរបស់តារាភាពយន្តជើងចាស់ដ៏ល្បីល្បាញមួយរូបនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនោះគឺលោកទេពរិន្ទដារ៉ូលោកទេពរិន្ទដារ៉ូគាត់គឺជាតារាសម្តែងដ៏មានប្រជាប្រិយភាពបំផុតចាប់តាំងពីរូបលោកបោះជំហានឈានចូលប្រឡងក្នុងវិស័យសិល្បៈសម្តែងនេះតាំងពីទសវត្សរ៍ឆ្នាំ80រហូតមកទល់នឹងបច្ចុប្បន្នប៉ុន្តែមិនដឹងថាតើនាពេលបន្តិចទៀតនេះពីកម្មវិធីនឹងធ្វើការសាកសួរទៅកាន់រូបលោកអំពីរឿងរ៉ាវបញ្ហាអ្វីខ្លះនោះទេហើយក៏មិនដឹងដែរថារូបលោកមានអាចកំបាំងនឹងបញ្ហាអ្វីខ្លះលាក់ទុកនោះដែរដែលទស្សនិកជនមិនទាន់បានជ្រាបដូច្នេះដើម្បីកុំឲ្យទស្សនិកជនទន្ទឹងរង់ចាំមានតែទស្សនាការសាកសួរនិងបកស្រាយរៀបរាប់នាវគ្គចាប់ដើមពីកម្មវិធីដូចតទៅមកសួរចាសុខសប្បាយទេបងបាទសុខសប្បាយណាស់ចាមើលមៀបដឹងអឺជីទូទៅបងរោគឺជាបរោះដែលសង្ហាមានសាច់ដុំធំធំចាសាច់កសោខ្ចីមិនចឹងបាទហើយទូទៅស្ទេកជនមួយចំនួនគាត់ឆ្ងល់ថាហេតុអីបានជាថតគាត់មិនតែមើលទៅដូចជាមិនសូវចាស់សោះព្រោះថាការថតគាត់វានៅក្រោមកម្ដៅថ្ងៃវាស្ទើរតែ 70% ទៅ 80% ហើយរាល់ពេលចាវាមានភាពតិចតែនៅក្នុងមនុស្សចាអញ្ចឹងអ្នកខ្លះគាត់ឆ្ងល់ពីវិធីថែរក្សាសម្រស់របស់ពូប៉ុន្តែតាមនាងខ្ញុំហ្នឹងមានតែការហាត់ប្រាណនេះមិនចឹងណាប្រាណសំខាន់ញ៉ាំសំខាន់ការទទួលទាននៅក្នុងដល់មកវិញនេះតើទូទៅស្ទេកជនគាត់ឆ្ងល់ថាពូទេប្រិនតារោគាត់ស្អាតតើគាត់មានអាកំបាំងអ្វីខ្លះតកតអំពីរបបអាហារនិងជីវភាពរស់នៅប្រចាំថ្ងៃរបស់គាត់អាចជម្រាបជូនដើម្បីផ្ដល់ការថែរក្សាសម្ផស្សមុននឹងឈានចូលដល់សំណួរសំខាន់សំខាន់ចាខ្ញុំគិតថាទី1ញ៉ាំរបបអាហារញ៉ាំយើងត្រូវគិតចាប៉ុន្តែខ្ញុំសំណាងល្អដោយសារមានម្ដាយខ្ញុំគាត់ប៉ែតអញ្ចឹងគាត់យល់ពីកាឡូរីអីអីថ្ងៃនេះគាត់ធ្វើម្ហូបនេះថ្ងៃនេះគាត់ធ្វើម្ហូបនោះទៅគាត់ដឹងបាទហើយទី2ដែលសំខាន់បំផុតនោះហាត់ប្រាណចា៎បីឲ្យញើសជាតិពុលយើងចេញពីតាមរយៈចំណីអាហាររបស់យើងបើយើងញ៉ាំលើសផងបាទចា៎ពូអនុវត្តយ៉ាងនេះរយៈពេលយូរឆ្នាំហើយនៅបាទតាំងពីមើលចាប់ផ្ដើមសិល្បៈមកខ្ញុំទៅស្រុកក្រៅឃើញខ្ញុំជួយចាត់មើលទេសនាវដីឃើញពីរបៀបថែរក្សាទម្ងន់ថែរក្សាស្បែកអីអីនឹងជួយចាត់អានចា៎អញ្ចឹងខ្ញុំដឹងតើខ្ញុំយកមកប្រើខ្លួនឯងឃើញថាវាមានប្រសិទ្ធភាពដែរចា៎រងថ្ងៃនេះគឺការងារសិល្បៈរបស់ពូរវល់ទេបាទរវល់ខ្លាំងណាស់ចា៎ព្រោះពេលខ្លះមើលក្នុងខែនេះខ្ញុំអត់ទទួលប្រហែលជា4 5ក្រុមដែរចា៎ពូយើងអត់មានពេលចាយអត់មានពេលវេលាតើតោះអំពីថវិកាទៅតើអត់ត្រូវយកទៅណានៅរឿងមនុស្សជាមួយនឹងថវិកាហ្នឹងវាចេះតែត្រូវការមិនឈប់ចា៎រកគេនេះតាពូនៅក្នុងផ្ទះមានបន្ទុកអ្វីខ្លះនៅក្នុងក្រុមគ្រួសារពីមុនខ្ញុំមានបន្ទុកធ្ងន់ដោយសារខ្ញុំមានក្មួយកំព្រាពីរអ្នកចាំរៀនឥឡូវគេរៀនចប់អស់ហើយបាទក៏ប៉ុន្តែក៏មិនទាន់ផុតដែរនៅប៉ុន្តែតិចជាងពីប្រហែលឆ្នាំមុនចា៎នៅរយៈចុងក្រោយនេះខ្ញុំមានធូខ្លួនចាបាទឃើញថាមកដល់សប្ដាហ៍ថ្ងៃនេះសម្រាប់ពូផ្ទាល់មិនមានញឹកជាមួយនឹងការងារសិល្បៈមានមហាជនជាច្រើនគាត់តែងតែមានចម្ងល់ថាហេតុអីបានជាពូឈានទៅដល់ដំណាក់កាលបែកបាក់គ្នាលែងលះគ្នាដែលពូធ្លាប់មានប្រវត្តិមានក្រុមគ្រួសាររួចមកហើយមិនចឹងហ៎ប៉ុន្តែមកដល់បច្ចុប្បន្ននេះពូក៏មិនទាន់មានសម្រេចចិត្តថានឹងជារឿងអ្នកណាម្នាក់ជាដៃគូជីវិតដែរមូលហេតុនៃការបែកបាក់របស់ពូអ្នកខ្លះគេនិយាយថាមកពីពូស្រឡាញ់ប្រុសអត់ស្រឡាញ់ស្រីអ្នកខ្លះគាត់ថាក្នុងក្រុមគ្រួសាររបស់ពូមិនចុះសម្រុងគ្នាតើពូអាចបកស្រាយរឿងនេះដែរទេបើនិយាយពីប្រវត្តិដើមមុនខ្ញុំចូលសិល្បៈខ្ញុំធ្លាប់រៀបការចាក្នុងឆ្នាំ1987ចា៎បាទខ្ញុំមានគ្រួសារចា៎ហើយការគ្នាដោយសារយើងអាចបានស្គាល់គ្នាមុនជាកំហុសឆ្គងមួយដល់ធំហ្នឹងក៏ជាគំរូមួយសូមជំរាបដល់យុវវ័យយើងដែរក្មេងៗថាពីជំនាន់មុនដោយសារម្ដាយឪពុកម្ដាយគាត់ជួយគងឲ្យបាទហើយយើងគិតថានៅពេលដែលយើងបានគ្នាទៅវាអាចនឹងស្រឡាញ់គ្នាគាត់មិនដឹងវាផ្ទុយពីការពួរការគិតរបស់មនុស្សវាមិនដែលដូចអ្វីដែលកើតឡើងណាការសុបិនរបស់យើងវាមិនដែលដូចកើតឡើង
ដោយសារការរស់នៅសម្ពាធគ្រួសារហើយកាលនោះខ្ញុំមិនមែននៅស្រុកខ្មែរខ្ញុំរៀនចប់ពីប្រទេសរុស្ស៊ីមកទៅនៅស្តានៅប្រទេសវៀតណាមបាទហើយអត់តន់ចប់បេសកកម្មនឹងទេការដែលផ្សំផ្គុំចូលគ្នានឹងក៏ខ្ញុំបានបញ្ជាក់ដែរថាចាំពេលត្រឡប់មកនៅស្រុកខ្មែរវិញយើងមានពេលវេលាទៅយើងការគ្នាវិញប៉ុន្តែដោយសារខាងស្រីគាត់ដូចគាត់ចង់បានគាត់សម្រេចចិត្តថារហូតដល់ម្ដាយខ្ញុំនឹងគាត់កុហកខ្ញុំទៀតពេលដែលខ្ញុំមកការនឹងគាត់កុហកថាគាត់ជឿធ្ងន់ណាបាទទៅពូសម្រេចចិត្តមកវិញខ្ញុំសុំច្បាប់ពូច្បាប់ក្នុងដែលយើងនៅនៅរៀននឹងវាមួយឆ្នាំគេឲ្យមកលេងស្រុកតែម្ដងឯងចាបាទដូច្នេះយើងត្រូវថែមច្បាប់ពូយើងមកម្ដងហើយថែមច្បាប់មកសិនម្ដងអត់ទេគាត់មកភ្ជាប់ពាក្យដំបូងថាភ្ជាប់ពាក្យថាភ្ជាប់ចោលប៉ុន្តែកុំអោការពូយើងត្រូវការខ្ញុំក៏វាមិនមែនមនុស្សនិយាយទៅមែនយើងមិនមែនចាស់គម្រើលពេកដែរយើងរៀនសូត្រយើងក៏ស្គាល់ពីសង្គមពីស្នេហាយើងក៏ត្រូវការស្នេហាមួយដែលចេញពីបេះដូងបាទមានការស្រឡាញ់គ្នាយើងចង់ប្រកបអានឹងដែរពូមានការបដិសេធទេបាទអត់ទេពីដំបូងខ្ញុំគាត់សួរដែរប៉ុន្តែខ្ញុំមើលខាងស្រីទៅគាត់ក៏មានចំណេះដឹងគាត់ខាងគាត់រៀនពេទ្យដែរគាត់អូអេសបាទហើយគិតថាការចេះដឹងរបស់យើងនឹងអាចបកអឲ្យមានការឲ្យមានសុភមង្គលបានប៉ុន្តែទុយទៅវិញតែទុយទៅវិញរហូតដល់ថ្ងៃការការនោះក៏របៀបបខំចាប់ដើមដូចអារម្មណ៍យើងលេងសើល្អបាទមានសម្ពាធហើយម្យ៉ាងទៀតខាងស្រីគាត់មានឋានៈរៀងខ្ពស់បាទឪពុកម្ដាយគាត់វាមានសម្ពាធកណ្ដាគៀបទៅយើងគិតយើងជាមនុស្សដែលគេមើលគេមើលងាយគឺថាគ្រួសារយើងមានសម្ពាធពីខាងស្រីគេមើលងាយយើងដូច្នេះថាស្នេហាយើងហើយសំខាន់បំផុតទៀតយើងអត់មានអនុស្សាវរីយ៍ណាដែលល្អសោះជាមួយគ្នាតតែសោះចាប់ផ្ដើមឡើងការឃើញគ្នាការហើយមានបញ្ហាបែកគ្នាដល់អញ្ចឹងទៅវាអត់មានកលែងណាប៉ុន្តែទោះយ៉ាងណាក៏ខ្ញុំមានការទទួលខុសត្រូវខ្ញុំគិតថាការគ្នាហើយប្រម៉ែអូសទាញឲ្យមកនៅខាងខ្ញុំពីព្រោះខាងគាត់ពិបាកពេកបាទអញ្ចឹងយើងអូសដំបូងថាមកពេលដល់ក្រោយមកគិតអត់ព្រមអត់ព្រមខ្ញុំក៏ដល់ច្បាប់ទៅនៅវៀតណាមទៅត្រឡប់ទៅវៀតណាមទៅធ្វើការនៅវៀតណាមវិញទៅរហូតដល់ក្រោយមកមានពាក្យបណ្ដឹងគេបណ្ដឹងរហូតដល់ខ្ញុំរៀនចប់ខ្ញុំពាក់ស័ក3ដោយសារពាក្យបណ្ដឹងខាងស្រីខ្ញុំមកគេយកខ្ញុំមកប្រជុំជើងនៅភ្នំពេញគេទម្លាក់ស័កខ្ញុំនៅសល់ស័ក1បាទចារហូតដល់ប្រជុំមុខជាមួយនឹងតុលាការខ្ញុំសួរតុលាការអត់សួរថាអត់ខ្ញុំនិយាយជាមួយខ្ញុំអាងថាពុនខ្ញុំគាត់មិនមានកំណត់នឹងទេខ្ញុំតាមមើលទៅណាពីពួកកាលនិយាយគ្នាវាផ្សេងគ្នាវាផ្សេងគ្នាណាគេតាមយើងដែរណាកាលនិយាយគ្នាដល់ពេលខ្ញុំគិតថាពាក្យបណ្ដឹងទាំងអស់ហ្នឹងប្រហែលជាពុកខ្ញុំពុកក្មេកម្ដាយក្មេកខ្ញុំពូពុកក្មេកខ្ញុំគាត់តែធ្វើការគោះដែរដល់តែពេលទៅស្គាល់គេឆ្លើយជាមួយមកដល់ឡាអត់ទេមើងងាយខ្ញុំហ៎ខ្ញុំប៉ុណ្ណឹងដែរខ្ញុំទៅសេខ្លួនខ្ញុំអីខ្លួនខ្ញុំណាអញ្ចឹងទៅសេដើម្បីអីប្តឹងដើម្បីអីគោលបំណងប្តឹងឲ្យមករួបរមវិញអញ្ចឹងសូមតឡាការមើលពាក្យបណ្ដឹងនឹងទៅមើលតើយើងចូលគ្នាវិញអត់ទៅសេសើចោលខ្ញុំសើខ្មាំងកាលជំនាន់ប៉អនៅជំនាន់សម័យមុនហ្នឹងចារដ្ឋកម្ពុជាហ្នឹងមានកាលហ្នឹងយើងអត់តន់រួបរមគ្នាទេប្រទេសយើងយើងមានខាងសេរីការខាងអីនៅខាងបាត់ដំបងដោយសារស្រុកកណ្ដាលខ្ញុំនៅបាត់ដំបងហ្នឹងគេស្កាន់តែសកត់ថាខ្ញុំហ្នឹងកម្មាភិបាលមុខ2ស៊ីរូងផ្ទៃក្នុងដើម្បីបំផ្លាញបដិវត្តន៍
ដើម្បីបំផ្លាញសង្គមរដ្ឋកម្ពុជានឹងអីចឹងវាវាចូលក្នុងនយោបាយកាលប៉ណ្ដឹងហ្នឹងណាចុះការបកស្រាយរបស់លោកពូវិញយ៉ាងយ៉ាងដូចបែបដែរនៅពេលដែលគេបណ្ដឹងហើយបាទខ្ញុំថាអឺទី1បើពិនិត្យឃើញថាខ្ញុំនឹងជន់ក្បត់ជាតិជន់ដោយថាមិនស្មោះត្រង់នឹងនេះយកខ្ញុំទៅសម្លាប់ចោលយកខ្ញុំទៅធ្វើអីយកទៅអឺក្នុងសម័យនោះពេលដែលគេរើសទៅរៀននៅស្រុកក្រៅនឹងគេមានប្រវត្តិរូបគេមានអីគឺវិនិច background បាទច្បាស់ណាស់កាលជំនាន់នោះសូម្បីតែបងប្អូននៅរស់នៅខាងក្រៅក៏គេអត់ឲ្យទៅរៀនដែរណាចាបាទបន្ទាប់មកទៀតពូត្រូវត្រឡប់ទៅផ្សះផ្សាជាមួយនឹងក្រុមគ្រួសារវិញឬក៏យ៉ាងមិនដែរអត់ទេដល់ពេលហើយជាមួយនឹងតឡាការនឹងខ្ញុំក៏បច្ចាក់ជាមួយតឡាចុះឥឡូវសូមឲ្យតឡាជួយបំភ្លឺខ្ញុំថាពាក្យនឹងពាក្យបងរួមវិញនេះសម័យយើងមានច្បាប់ត្រឹមត្រូវមានច្បាប់ខ្ញុំអាចតវ៉ាបានពួកខ្ញុំក៏ធ្លាប់រស់នៅជំនាន់ប៉ុតដែរប៉ុតដែរប៉ុន្តែបើពាក្យអស់នេះនិយាយនៅពេលសម័យប៉ុតណាខ្ញុំទៅនិយាយស្អីបន្ទាប់មកក៏យើងឈានដល់ដំណាក់កាលបែកបាក់គ្នាដោយសារពូមានអត្ថភាពឈ្នះជាងដោយសារតែមើលទៅតាមហេតុផលយូរបាទហេតុផលពីព្រោះការវាមិនច្បាស់ពីការទៅសេរបស់គាត់វាដូចជាសកូបគាត់អាងថាប្រហែលជាគាត់នឹងឋានៈប៉ុណ្ណឹងគាត់ទៅសេរទៅគេជឿគាត់គ្រប់គ្នាពេលនោះពូបានចាប់ដើមក្នុងវិស័យសិល្បៈហរិនៅនៅទេនៅទេតែពេលដែលខ្ញុំមកនៅស្រុកខ្មែរបានធ្វើគេបញ្ឈរជើងជិះទៅគេដកសាក់ខ្ញុំអស់ហើយដល់សល់តែមួយឯងពាក់សាក់មួយវិញអឺមកនៅធ្វើការនៅ DN ណាបាទបាន2ឆ្នាំបាន2ឆ្នាំបានខ្ញុំមានគេស្គាល់គេសុំទៅថតរឿងថតអីហ្នឹងបានខ្ញុំចូលទៅថតការបែកបាក់ហ្នឹងគឺបែកបាក់ជារៀងរហូតឬក៏មានការផ្សះផ្សាឡើងវិញដែរទេអត់មានទេចាពីព្រោះធម្មតាសាបក្រមគាត់ចូលគាត់ហ៊ានចូលប្រជុំមុខជាមួយតឡាការតាមម្ដងនឹងនេះបើពេលដែលគេលើកហេតុផលចុះឡើងចុះគាត់ខ្លាចហូតដល់ខ្ញុំទៅតឡាការ3ដងនឹងគេកាត់គេហៅកំបាំងមុខបាទចេញសារក្រមកំបាំងមុខចុះនៅពេលដែលពូខ្លាចជាអ្នកសិល្បៈជាសិល្បករហើយបាទចារឿងក៏បានបញ្ចប់ហើយឬក៏មានការផ្សះផ្សាឡើងវិញមានខ្លះខ្លះដែរប៉ុន្តែដោយសារអានឹងតែខ្ញុំគិតថាខ្ញុំទៀមទាថាមនុស្សត្រូវតែប្រមូលរស់នៅជាមួយគ្នាត្រូវតែមានអនុស្សាវរីយ៍ល្អល្អឲ្យបានច្រើនមកដល់ពេលនោះគឺមិនងាយដាច់ទេដល់ពេលយើងអត់មានសោះគឺបាទអត់មានសោះគឺថែមទាំងមានសម្ពាធទៀតមានតែជារឿងរបស់អង្គរបស់ចេតនាអឺខ្ញុំបានន័យថារហូតមកដល់ញាក់រហូតដល់សពថ្ងៃនេះកាលណាខ្ញុំឮសូរកាអីអីនោះរៀងអត់អត់ស្រួលជាចាធ្លាប់ឆ្លងកាត់មកបាទចាអឺនៅពេលដែលបែកបាក់នៅក្នុងក្រុមគ្រួសារលើកទី1ហើយហើយមកដល់អាយុប៉ុណ្ណេះសពថ្ងៃនេះតើលោកពូមានអាយុប្រហែលហើយសូមអធិស្ឋាន53អូហូ53ឆ្នាំនៅក្នុងវ័យ53ឆ្នាំមើលទៅហាក់ដូចជារូបរាងរបស់លោកពូក្មេងមែនតើក៏ប៉ុន្តែពូដែលមានគំនិតថានឹងចង់បង្កើតក្រុមគ្រួសារតូចមួយជាមួយនារីណាម្នាក់ដែលល្អកន្លងមកចេះតែមានបដាបដានៅពេលដែលបន្ទាប់ពីយើងចូលសិល្បៈហ្នឹងក៏ប៉ុន្តែនៅពេលដែលចាប់ដើមស្គាល់គ្នាដបោអត់អីដល់ពេលដែលចាប់ដើមស្គាល់គ្នាជ្រើបន្តិចចាមានអាសម្ពាធមួយប្រចាំមានសម្ពាធអីមកវាធ្វើឲ្យខ្ញុំនឹងខ្លាចលោកពូខ្លាចនឹងភាពប្រចាំមូលហេតុអ្វីការបំបិតសិតការបញ្ឈប់ពីការងារសិល្បៈឬក៏យ៉ាងណាពេលខ្លះការប្រចាំការប្រចាំរបស់មនុស្សពេលខ្លះវាសមហេតុសមផលពេលខ្លះមិនសមហេតុសមផលតលតែសោះដែលជារឿងមួយដែលតែជារឿងមួយដែលធ្វើឲ្យយើងពិបាកទទួលហើយគិតថាជាសម្ពាធតើលពូធ្លាប់សាក់លបងជាមួយនឹងការតំណែងស្នេហាជាមួយនឹងស្រីប្រមាណអ្នកមហាដែលកន្លងមកបរាជ័យអេច្រើនដែរច
ចាប៉ុន្តែដូចជាមានអារម្មណ៍ថាមិនជោគជ័យទេអញ្ចឹងបាទជោគជ័យចូលមកដដែលដដែលស្គាល់គ្នាដបងដបងផ្អែមល្ហែមផ្អែមដូចមិនអីតែចាប់ផ្ដើមចូលដល់ដំណាក់កាលមែនតើចាប់ផ្ដើមចូលរឿងនឹងមកចូលរឿងមកវាដូចខ្ញុំដូចវាមានអារម្មណ៍មួយតាំងពីដើមមកវាដូចជាបាត់ស្អីមួយដែរជួនកាលយើងអត់មានមនុស្សអញ្ចឹងទេប៉ុន្តែការងារយើងដូចជាការងារខ្ញុំថតអញ្ចឹងចាវាត្រូវតែអញ្ចឹងវាត្រូវតែអោបគេហើយពេលខ្លះគេថាហោអត់ស្រឡាញ់គេសោះប៉ុន្តែមើលក្នុងកុនហ្នឹងមិនភ្នែកអីស្អីយករឿងតខ្លួនប្រតែទៅមួយអាជីពចាអញ្ចឹងគាត់អត់ស្ូវពួកគាត់មិនមែនជាអ្នកសិល្បៈចាដោយសារតែមូលហេតុនេះហើយដែលនេះខ្ញុំអញ្ជើញលោកពូមកក្នុងកម្មវិធីទុកបំភ្លឺដែលមានមនុស្សជាច្រើនតែងតែសួរខ្ញុំថាអត់មានឱកាសនឹងអញ្ជើញលោកពូទេពរិន្ទរោដើម្បីមកសួរបញ្ហាហេតុនេះបានជាមិនយកប្រពន្ធហើយមានសំណួរខ្លះទៀតអាចនឹងសួរទៅហាក់ដូចជាអាចប៉ះពាល់ដល់អារម្មណ៍របស់លោកពូដែលគិតថាវាជាសំណួរអសរោះមួយក៏ប៉ុន្តែយើងត្រូវការស្រាយបំភ្លឺតន់មានឱកាសបានឡើងទៅបំភ្លឺចាអ្នកខ្លះគាត់ចង់សួរថាតើសប្តាហ៍ថ្ងៃនេះមូលហេតុដែលលោកពូមិនយកប្រពន្ធដោយសារមូលហេតុលោកពូស្រឡាញ់ប្រុសតើវាជានឹងប៉ុណ្ណាទេវាតាមពិតទៅមនុស្សកាលណាអត់ឃើញយើងមានប្រពន្ធជាពិសេសខ្មែរយើងនឹងតមងកាលណាអត់ឃើញយើងមានប្រពន្ធថាយើងខ្ទើយគាត់មិនថាស្រឡាញ់ប្រុសទេគាត់ថាយើងខ្ទើយចាមានមនុស្សស្រីភាគច្រើនហ្នឹងគាត់ចោទសួរខ្ញុំពេលខ្លះហ៊ានម៉េះអីហ៊ានសួរចាលោកពូដែរមានអារម្មណ៍ខឹងទេនៅពេលដែលគេសួរសំណួរបែបនេះពេលពីក្មេងខឹងមិនថាឥឡូវអត់ខឹងវាជារឿងធម្មតាដែលមនុស្សគាត់ឆ្ងល់គាត់ចង់ដឹងគាត់ចង់លឺដោយសារតែយើងក៏មិនមែនជាមនុស្សធម្មតានឹងហើយចាតែមិនមែនមានថាមនុស្សឈួតទេកុំច្រឡំពូមានថាបាននេះថាយើងមិនមែនជាមនុស្សសាមញ្ញជនដូចជាអ្នកដតីដោយសារយើងជាតារាហើយជាតារារះយូរឆ្នាំជាងគេទៀតផងហើយក៏អរគុណគាត់ដែរពេលខ្លះគាត់ជួយគិតយើងចាគាត់ថាអត់ប្រពន្ធអត់កូនអញ្ចឹងចាស់ទៅយ៉ាងម៉េចហ្នឹងគាត់គាត់ដូចមើលទៅគាត់គាត់អាណិតយើងគាត់ជួយចង់ឲ្យយើងហ្នឹងមានប្រពន្ធមានកូនកូនអីអីអញ្ចឹងណាចាឥឡូវមកដល់វ័យនេះតាសម្រាប់ចិត្តលោកពូផ្ទាល់តាលោកពូគាត់ថានឹងមិនមានឬក៏មិនចង់មានជីវិតចង់រស់នៅបែបហ្នឹងគឺមានសេចក្តីសុខហើយបាទសម្រាប់គឺអញ្ចឹងគឺអញ្ចឹងលោកពូអាចទទួលយកនៅអ្វីដែរខ្លួនឯងសម្រាប់នេះបានទេចាមូលហេតុអ្វីមូលហេតុខ្ញុំគិតថាមនុស្សម្នាក់ម្នាក់វាមានផ្លូវវាមានការគិតរៀងខ្លួនការគិតផ្សេងផ្សេងគ្នាដូច្នេះយើងមិនអាចទៅធ្វើតាមអ្នកនេះថាអញ្ចេះអ្នកនោះចោលចោះពោះជាជីវិតរបស់ឯកជនរបស់យើងបាទពោះថាឃើញមានលពូមានក្មួយមួយដែលខ្ពស់ចាហើយមុខមាត់ក៏បាក់ផែលពូមានទស្សនៈមួយចំនួនគេនិយាយថាគឺជាកូនដែលលពូលាក់មុខតែវាជារឿងប៉ះទេអត់ទេជាក្មួយខ្ញុំប៉ុន្តែដោយសារកូនក្មួយខ្ញុំទាំងអស់ខ្ញុំចាំដូច្នេះក្នុងនាមជាឪពុកក្នុងនាមជាគឺមានគឺយើងស្គាល់ទាំងអស់ការចិញ្ចឹមគ្រួសារការចិញ្ចឹមក្មួយដូចជាកូនហើយខ្ញុំមិនដែលគិតថាជាក្មួយជាអីគិតថាជាសាច់ឈាមខ្ញុំជាកូនខ្ញុំហើយសារតាំងពីទូចទូចកូនងាមកខ្ញុំបីទៅណាក៏យល់ទៅតាមតែអញ្ចឹងមិនបាតិខ្លះក៏យល់ថាជាកូនខ្ញុំទៅប៉ុន្តែតាមពុតក៏ដូចជាកូនដែរអត់ខ្វល់ទីក្មួយរបស់យើងនៅជាមួយយើងតាំងពីតូចថាឥឡូវនេះលោកពូក៏បានបណ្ដុះនៅក្នុងវិស័យសិល្បៈដែរមិនចឹងណាបាទប៉ុន្តែវិស័យសិល្បៈគាត់មិនជោគជ័យឥឡូវគាត់ទៅបើកហាងលក់កៅអៅពីពូគាត់រៀនខាង design fashion design ហ្នឹងចា៎លឹមកុកមីងហ្នឹងអញ្ចឹងគាត់មានចំណេះរបស់គាត់ឃើញទទួលការគាំទ្រខ្លាំងគាត់ចា៎លក់មកឃើញទស្សនវិជ្ជាប្រកាសជាបានទទួលជ្រាបខ្លះៗរួចមកហើយអំពីមូលហេតុនិងបញ្ហាពិតរបស់តារាភាពយន្តជើងចាស់ដ៏ល្បីល្បាញប្រចាំប្រទេសកម្ពុជាយើងគឺលោកទេពរិន្ទដារុងសម្រាប់ភាគចុងក្រោយនេះចាំមើលថាតើពីកម្មវិធីនឹងធ្វើការសាកសួរអំពីរឿងរ៉ាវអ្វីផ្សេងទៀតទៅកាន់រូបលោកសូមអញ្ជើញទស្សនាជាបន្តទៀតដូចតទៅចាស
ូមចូលរួមត្រីអផងដែលលោកពូបានទទួលនៅជីវិតជោគជ័យនៅក្នុងក្រុមគ្រួសារដែលកក់ក្ដៅថ្មីត្បិតតែមិនមានប្រពន្ធឬក៏ភរិយានៅក្នុងក្រុមគ្រួសារនិងកូនដូចជាអ្នកដទៃក៏ប៉ុន្តែយើងមានគ្រួសារមួយរួមមួយមានកូនមានមួយខ្ញុំឃើញមនុស្សដែលខ្ញុំស្រឡាញ់នៅជុំវិញខ្ញុំយើងមានម្ដាយបាទមានគ្រប់យ៉ាងដូចគេដូចឯងខ្ញុំអស់ពេញចិត្តពេញចិត្តមានសុភមង្គលសម្រាប់ខ្ញុំចា៎អរគុណច្រើនសម្រាប់ការចូលរួមហើយសម្រាប់ទៅថ្ងៃអនាគតវិញតើក្នុងផ្លូវជីវិតរបស់លោកពូលោកពូនឹងចាប់នៅក្នុងអាជីពសិល្បៈនេះបន្តទៀតឬក៏មាន business អីផ្ទាល់ខ្លួនពីដើមបាទខ្ញុំគិតថាឲ្យតែទស្សនវិជ្ជាគ្រប់ត្រួតឲ្យតែវិស័យសិល្បៈត្រូវការខ្ញុំខ្ញុំនឹងនៅបម្រើជារៀងរហូតចាពូស្រឡាញ់ណាស់ចាវិស័យសិល្បៈខ្ញុំទៅរៀននៅខ្ញុំរៀនផ្សេងរៀននឹងដោយសារម្ដាយបាត់ចង់បានអញ្ចឹងអីអញ្ចឹងដូច្នេះខ្ញុំមានសញ្ញាបត្រមួយជូនម៉ែហើយយើងបំពេញអីសម័យខ្លួនឯងវិញសម័យរបស់យើងតទៅឥឡូវក្រោយសម័យរពូក៏បានផ្លាស់ជាការពិតគ្រប់យ៉ាងរួចមកហើយដែរចាសប្បាយចិត្តដែរថាជាតិនេះយើងបានធ្វើអីដែលយើងស្រឡាញ់ស្រឡាញ់ពេញចិត្តអរគុណដែលលោកពូបានចូលរួមនៅក្នុងកម្មវិធីតុកបំភ្លឺចែករំលែកនូវបទពិសោធន៍ជីវិតក្រុមគ្រួសារមួយត្រូវមានការស្រឡាញ់គ្នាទៅវិញទៅមកត្រូវមានអនុស្សាវរីយ៍ហើយក៏ត្រូវមានការស្រឡាញ់ចេញពីចិត្តខ្លួនឯងឲ្យបានច្រើនឲ្យបានច្រើននៅកំពុងតែស្រឡាញ់នឹងត្រូវតែធ្វើឲ្យបានច្រើនហ្មងអំពើល្អសេចក្តីស្រឡាញ់ត្រូវតែធ្វើជាមួយគ្នាឲ្យបានច្រើនចាហើយនេះក៏ជាសារមួយដែលចែកជូនទៅដល់ប្រិមត្តជននឹងជីវិតក្រុមគ្រួសារដទៃទៀតការរៀបចំទុកដាក់កូនចៅនៅក្នុងការណែនាំតែមិនមែនជាការបង្ខិតបង្ខំវាគឺជាជំរើសដ៏ល្អចាការផ្សំគុំវាក៏មានក៏ប៉ុន្តែសូមឲ្យផ្ដល់សិទ្ធិកូនជាអ្នកសម្រេចថាតើគាត់អាចដើរតាមផ្លូវដែលពុកម្ដាយគាត់ជ្រើសរើសឬក៏អត់ហើយក៏ប្រំប្រាតាមមិត្តយុវវ័យផងដែរគឺគាត់ត្រូវប្រើបេះដូងជាមួយនឹងខួរក្បាលគុំគាត់ប្រើបេះដូងតែម្យ៉ាងក៏ជីវិតរបស់គាត់អាចនឹងបរាជ័យដែរអរគុណសម្រាប់ការចូលរួមជួយពោឲ្យលោកពូមានកំសម្រស់មានកម្លាំងពូលៀងឲ្យបានមកមួនដើម្បីបន្តការងារនៅក្នុងអាជីពសិល្បៈនេះឲ្យបានពូនេះខ្ញុំក៏ជាពេលរបស់លោកពូម្នាក់ដែរអរគុណហើយក៏មានសារមួយទៀតសូមផ្ដាំផ្ញើដល់យុវជនទាំងអស់ដើម្បីឲ្យអនាគតយើងរុងរឿងសូមជិះឲ្យផុតពីគ្រឿងញៀនចា៎អរគុណលោកអសេនាងកញ្ញាលោកអ្នកបានទស្សនានៅកម្មវិធីទឹកបំភ្លឺហើយក៏បានដឹងអំពីរឿងរ៉ាវជីវិតពិតដែរលោកពូទេពរុនរោកំររនឹងបើកកកាយនៃជីវិតពិតរបស់គាត់ថ្ងៃនេះយើងដឹងហើយថាគាត់ស្រឡាញ់ស្រីឬក៏ប្រុសគាត់មានធ្លាប់មានសង្សារប្រមាណនេះចានៅក្នុងទឹកបំភ្លឺបានសម្រាយអស់ហើយយើងនឹងជួបគ្នាតាមពេលវេលានៅម៉ោងដដែលនៅសប្តាហ៍ក្រោយទៀតស្របពេលនេះនេះខ្ញុំពេជ្រសិរីរួមជាមួយនឹងលោកពូទេពរិន្ទរោសូមអរគុណសូមគោរព